មួយមុខនេះបើយើងចង់យកញ៉ាំបាយក៏ត្រូវហើយយើងធ្វើសម្រាប់គ្រឿងក្លែមមកជាក់ជាក់ក៏ត្រូវតកូនឯនឹងខ្ញុំទិញបានល្អឡើងខៀវខ្ចីស្រួយហើយឥឡូវយើងមកលាងតកូនហើយកាត់វាឲ្យហើយទៅគ្រឿងក្នុងហ្នឹងយើងមកប្រឡាក់គ្រឿងឲ្យវាមានជាតិឡមឡមឲ្យហើយចាំយកតំពងគ្រឿងក្នុងពេលយើងយកតំពងអញ្ចឹងវាកាត់ឆ្អាបបានល្អយើងពងឲ្យវារាងក្រហមបន្តិចមកកុំក្រៀមពេកទុករាងតុនតុនខាងក្នុង កំពងឆ្អិនហើយខ្ញុំទុកម្លាយសិនហើយខ្ញុំមករៀបចំគ្រឿងទឹកសម្រាប់ឆាឲ្យហើយគ្រឿងទេសដាក់ឆាហ្នឹងមានតែ3មុខទេមានតាប្រេងខ្យងសាច់ស៊ុបខ្នុរហើយនិងស្ករសហ្នឹងរៀបចំគ្រឿងទេសហើយយើងមកដាក់ឆាមកដាក់អំពងខ្ទឹមឲ្យឈ្ងុយទៅមកចាក់ទឹកឆានឹងចូលទៅមើលតែវាស្ងួតទឹកខ្លាំងយើងបន្ថែមទឹកបន្តិចទៅកុំឲ្យវាខ្លោចណាហើយយើងឆាទៅឆាមកឲ្យសាច់ហើយនឹងគ្រឿងផ្សំនឹងវាចូលជាតិគ្នាល្អចាំដាក់ត្រកួនចូលពេលចាក់ត្រកួនចូលនោះយើងបើកភ្លើងឲ្យខ្លាំងទៅធ្វើចឹងទៅត្រកួនយើងវានៅខៀវហើយនឹងពណ៌វាស្រស់ល្អហើយទឹកឆាសន្តិចហ្នឹងយើងយកមកស្រោចលើបន្លែយើងតិចទៅឲ្យបន្លែយើងកាន់តែមានជាតិត្រកួនហ្នឹងយើងឆាទៅពី3ត្រឡប់បានហើយកុំឲ្យវាឆ្អិនពេកឲ្យវានៅខៀវខៀវចឹងឥឡូវឆាយើងបានឆ្អិនហើយអរគុណជួបគ្នាវីដេអូក្រោយ។